នេះខ្ញុំអនុញ្ញាតគ្រប់នឹងជម្រាបសួរសម្តេចទ្រង់ឯកឧត្តមលោកជំទាវអស់លោកលោកស្រីអ្នកនាងកញ្ញាដែលកំពុងតែតាមដានទស្សនាកម្មវិធីធុរកិច្ចថ្ងៃនេះតាមរយៈស្ថានីយ៍ទូរទស្សន៍ជាតិកម្ពុជាចានៅក្នុងថ្ងៃនេះហើយសប្តាហ៍នេះគឺយើងបានលើកយកនៅប្រធានបទមួយថ្មីតាក់ទងជាមួយនឹងវិធីសាស្ត្រដើម្បីពង្រឹងគុណភាពនៃការបម្រើសេវាកម្មហើយដែរនៅក្នុងថ្ងៃនេះផងដែរយើងអញ្ជើញវាគ្មិនកិត្តិយសចូលរួមនៅក្នុងកម្មវិធីរបស់យើងនោះគឺជាវាគ្មិនថ្មីតែម្ដងដែលលោកមានឈ្មោះថាភូមិវុទ្ធីលោកគឺជានាយកក្រុមហ៊ុន MRTS Consulting LTD ចា៎ដែលក្រុមហ៊ុនរបស់លោកគឺជាក្រុមហ៊ុនស្រាវជ្រាវផ្នែកទីផ្សារក៏ដូចជាប្រឹក្សាយោបល់នៅខាងផ្នែកទីផ្សារហើយមានបទពិសោធន៍ជាង15ឆ្នាំមកហើយតាក់ទងជាមួយនឹងសេវាកម្មនេះចា៎អញ្ចឹងដើម្បីកុំឲ្យខាត់ពេលយូរយើងជួបជាមួយនឹងលោកភួងវុទ្ធីដែលជាវាគ្មិនកិត្តិយសរបស់យើងទាំងអស់គ្នាចា៎សូមគោរពជើញចា៎ជំរាបសួរលោកចា៎ជំរាបសួរបងប្អូនទាំងអស់គ្នាដែលកំពុងទស្សនាកម្មវិធីទាំងអស់គ្នាដែរចា៎ចា៎សូមថ្លែងអំណរគុណដល់លោកនៅក្នុងថ្ងៃនេះដែលលោកបានចំណាយពេលវេលាដ៏មានតម្លៃចូលរួមនៅក្នុងកម្មវិធីរបស់យើងចា៎ឃើញថានៅក្នុងថ្ងៃនេះលោកបាននាំយកនៅប្រធានបទមួយតាក់ទងជាមួយនឹងវិធីសាស្ត្រស្រាវជ្រាវដើម្បីពង្រឹងគុណភាពនៃការបម្រើសេវាកម្មចា៎អញ្ចឹងនេះខ្ញុំបានរៀបចំសំណួរមួយចំនួនដើម្បីជំរាបសួរលោកតាក់ទងជាមួយនឹងប្រធានបទយើងតែម្ដងចា៎បាទចា៎អញ្ចឹងសំណួរទី1នាងខ្ញុំចង់សួរលោកតាក់ទងជាមួយនឹងសេវាកម្មថាតើសេវាកម្មមានសារៈសំខាន់កម្រិតណានៅក្នុងការដំណើរការអាជីវកម្មនាសម័យបច្ចុប្បន្ននេះចា៎បាទអរគុណអូនចំពោះសំណួរទី1ហើយសំណួរសំខាន់សំណួរនេះចំពោះបងគឺសេវាកម្មគឺមានសារៈសំខាន់សំខាន់ខ្លាំងអញ្ចឹងណាចាឥឡូវយើងគិតមើលចំណុចមួយសិនអញ្ចឹងណាបើសិនជាមានហាងពីរចាហាងមួយគាត់សេវាកម្មល្អហាងមួយទៀតគាត់សេវាកម្មមិនទៅល្អទេអញ្ចឹងណាចាហើយសេវាកម្មហ្នឹងគឺចង់និយាយថាតកតោនឹងការបដិបត្តិរបស់បុគ្គលិកការរួមរយៈតេការរៀបចំនៅខាងក្នុងដើម្បីបម្រើដល់អតិថិជនអញ្ចឹងណាចឹងទេហាងមួយដែលសេវាកម្មល្អហាងមួយសេវាកម្មមិនល្អអញ្ចឹងបើសិនជាឲ្យបងអរអញ្ជើញរើសអរអញច្បាស់ជាជ្រើសរើសយកហាងដែលមានសេវាកម្មល្អមិនអញ្ចឹងឯងចាហើយមែនតើទៅពេលដែលហាងនឹងមានសេវាកម្មល្អដល់អរអញពេញចិត្តគឺអរអញអាចទៅហាងនោះទោះបីជាហាងនឹងមានតម្លៃថ្លៃជាងនឹងបន្តិចថ្លៃជាងអាហារផ្សេងទៀតបន្តិចក៏ដោយក៏អឯងទៅដែរអញ្ចឹងហ្នឹងចំណុចទី1ចាចំណុចទី2សម័យនេះគេហៅសម័យ Facebook អូនចាអញ្ចឹងណាអញ្ចឹងទេជាសម័យមួយដែលអតិថិជនគឺគាត់មាន power ខ្លាំងមែនទែននៅក្នុងការបញ្ចេញជាសំឡេងរបស់គាត់ចាទៅប្រាប់អ្នកដទៃៗទៀតកាលពីមុនយើងនិយាយថាអតិថិជនដែលមិនសប្បាយចិត្តជាមួយនឹងកន្លែងមួយផលិតផលមួយឬក៏សេវាកម្មមួយគឺគាត់និយាយបានតែប្រាប់គ្នាតែបានប្រហែលជា10នាក់ទៅយ៉ាងច្រើននៅក្នុងចំណោមគ្នាគាត់អញ្ចឹងមិត្តភក្តិគាត់ចិត្តស្និទ្ធចា៎តែសម័យនេះអត់អញ្ចឹងទេគឺបើសិនជាគាត់មិនសប្បាយចិត្តគឺគាត់មាន tool មួយដែល power យ៉ាងទីបំផុតគឺ Facebook ប្រព័ន្ធ social media ហ្នឹងដើម្បីគាត់បញ្ចេញជាសម្លេងរបស់គាត់ហ្នឹងដើម្បីប្រាប់អញ្ចឹងនេះមិនមែនតិចអូនរាប់ពាន់នាក់នៅក្នុង account មួយមួយអញ្ចឹងណាអញ្ចឹងទេគឺបើសិនជាយើងសេវាកម្មមិនល្អអាចសំឡេងអាក្រក់ហ្នឹងអាការតិចទៀនពីយើងហ្នឹងគឺបែកចេញឆ្ងាយលឿនមែនតើហើយបងមើលឃើញថាតាមបងសង្កេតមើលឃើញថាការដែលអតិថិជនគាត់និយាយភាគច្រើនហ្នឹងកំ plain ភាគច្រើននៅក្នុងក្រុមហ៊ុនតាក់ទងនឹងកន្លែងមួយហ្នឹងគឺតាក់ទងសេវាកម្មហ្នឹងហើយអញ្ចឹងណាចា៎ហើយចំណុចមួយទៀតបើសិនជាយើងធ្វើសេវាកម្មល្អផ្ដល់សេវាកម្មល្អដល់អតិថិជនអតិថិជនពេញចិត្តអតិថិជនអាចនឹងខ្លាចទៅជាអតិថិជនស្មោះត្រង់នៅកន្លែងយើងចា
ចឹងទេបើសិនជាអតិថិជនគាត់ស្មោះត្រង់ជាមួយនឹងយើងហើយខ្លះជាអតិថិជនស្មោះត្រង់គេហៅថា loyalty customer ចា៎ចឹងទេគឺអត្រាដែលគាត់នឹងចំណាយមកលើក្រុមហ៊ុនយើងបន្ថែមទៀតគឺរហូតដល់តាមការស្រាវជ្រាវកន្លងមកហ្នឹងគឺគេនិយាយថារហូតដល់16ដងលើសអាគាត់ចំណាយធម្មតាមកដល់យើងទីហោថាគាត់ធ្លាប់កន្លែងកាហ្វេមួយហ្នឹងគាត់ធ្លាប់មកញ៉ាំកន្លែងហ្នឹងតែមកទឹកម្ដងតែដោយសារថាគាត់ពេញចិត្តគាត់មកអាទឹកពីរដងអីចឹងទៅព្រោះគាត់មានភាពសាសនាជាមួយកន្លែងហ្នឹងចឹងណាហើយមិនធំតែប៉ុណ្ណឹងគាត់នាំមិត្តភក្តិគាត់មកទៀតណែនាំមិត្តភក្តិគាត់មកទៀតចឹងទេវាធ្វើឲ្យអាការដែលចំណូលរបស់ក្រុមហ៊ុនឬក៏កន្លែងហ្នឹងវាកើនឡើងទៅតាមនឹងដែរចឹងណាហើយអតិជនដែលស្មោះត្រង់ហ្នឹងគឺគាត់អត់ទៅបានយ៉ាងតម្លៃទៀតទេគាត់តថ្លៃទេចាយើងទៅទិញខោអាវទិញអីទៅកន្លែងផ្សារមួយចឹងបើសិនយើងតថ្លៃត្រូវជាមួយអ្នកលក់ចូលចិត្តអ្នកលក់ហើយទៅក្រោយទៀតយើងថាងគាត់ទៅយកខោអាវនេះយើងឡើងតថ្លៃទៀតតែមិនចឹងហើយយើងឈប់ក៏ឈប់ដើរ shop around ទៅកន្លែងនេះកន្លែងនោះទៀតដែរចាសំដៅទៅកន្លែងគាត់មកបាទបើសិនជាពេញចិត្តសេវាកម្មនៅកន្លែងហ្នឹងហើយចឹងណាចាហើយចំណុចមួយទៀតបើសិនជាសេវាកម្មល្អយើងនឹងបង្កើតអតិថិជនល្អបានច្រើនចាហើយពេលដែលយើងបង្កើតអតិថិជនល្អបានច្រើនហើយធ្វើឲ្យបុគ្គលិកដែលបម្រើសេវាកម្មនៅក្នុងហ្នឹងកាន់តែមានភាពសប្បាយរីករាយនៅក្នុងការធ្វើការងាររបស់គាត់ទៀតហើយចា៎យើងចំណាំមើលពេលកន្លែងដែលមានអតិថិជនមិនសប្បាយចិត្តច្រើនអតិថិជន complain អតិថិជនអីផ្សេងៗអញ្ចឹងទេធ្វើឲ្យបុគ្គលិកហ្នឹងអាមានអារម្មណ៍មិនសប្បាយចិត្តដែលធ្លាក់ទឹកចិត្តក្នុងការងារមានត្រូវការត្រូវមាត់ពីមេផ្សេងៗទៀតអញ្ចឹងធ្វើឲ្យគេថា turnover rate កត្តាឈប់របស់បុគ្គលិកហ្នឹងក៏ច្រើនដែរអញ្ចឹងណាចា៎មួយទៀតចុងក្រោយដែលបងចង់បង្ហាញថាសេវាកម្មហ្នឹងសំខាន់អញ្ចឹងណាចា៎មួយទៀតហ្នឹងគឺសេវាកម្មល្អអាចជួយយឹតយងកន្លែងមួយដែលផលិតផលទៅល្អបានយើងអាចទៅកន្លែងមួយបានទោះបីជាផលិតកន្លែងហ្នឹងឧទាហរណ៍បាយក៏ដោយបាយមិនសូវឆ្ងាញ់អីក៏មហូបមិនសូវឆ្ងាញ់ក៏ដោយតែបើសិនជាម្ចាស់ហាងហ្នឹងរស់រីរតៈបុគ្គលិករស់រីរតៈយើងចង់ទៅកន្លែងហ្នឹងទៀតមានតំណែងអញ្ចឹងណាចា៎តែបើសិនជាផលិតផលល្អតែសេវាកម្មអន់វិញគឺកន្លែងហ្នឹងត្រូវតែពិបាកវិញព្រោះថាកន្លែងខ្លះយើងនិយាយថាកន្លែងហ្នឹងឆ្ងាញ់មែនតែគាត់ថាទៅដល់ហ្នឹងបុគ្គលិកមើលមិនយល់តកែរស់វិញមើលឯងពីលើចុះក្រោមតែផ្សេងៗអញ្ចឹងសេវាយឺតទៀតអញ្ចឹងទេអត់ទៅទេកន្លែងហ្នឹងគឺថាពិបាកចាំមកន័យថាសេវាកម្មល្អជួយផលិតផលមិនល្អឲ្យឡើងបានតែផលិតផលល្អមិនក៏ដោយតែសេវាកម្មអន់ហើយគឺទៅហើយអញ្ចឹងទេប្រហែលចំណុចហ្នឹងដែលខ្ញុំចង់បង្ហាញថាបងប្អូនទាំងអស់គ្នាថាសេវាកម្មគឺសំខាន់ណាស់ទីបំផុតនៅក្នុងសម័យនេះដើម្បីដំណើរការក្រុមហ៊ុនឲ្យបានជោគជ័យអញ្ចឹងចា៎ចាអរគុណលោកតាក់តងជាមួយនឹងដែលលោកមានប្រសាសន៍បាញ់មិញតាក់តងជាមួយនឹងសេវាកម្មល្អបាទចាអញ្ចឹងនេះខ្ញុំនឹងមានសំណួរមួយទៀតថាតើយើងគួរធ្វើដូចម្តេចដើម្បីឲ្យទទួលបានសេវាកម្មល្អចា៎បាទក្នុងនេះមានចំណុចច្រើនបើសិនយើងនិយាយបោះស្រាយទៅអាចវែងឆ្ងាយអញ្ចឹងតែគាត់នៅក្នុងនេះខ្ញុំចង់លើកចំណុច4ទេដែលខ្ញុំគិតដល់ដើម្បីឲ្យបម្រើសេវាកម្មបានល្អទី1គឺសេវាកម្មដែលកន្លែងមើលអាចបម្រើសេវាកម្មបានល្អគឺត្រូវតែមានគំរូពីលើមកដល់ក្រោមមកវិញកន្លែងមួយបើសិនជាយើងមើលមកឡើងខ្ញុំប្រៀបធៀបចេះវិញកន្លែងមួយដែលមានមេដែលអ្នកដឹកនាំហ្នឹងគាត់ប្រមងប្រម៉ាំងគាត់សម្ដីមិនល្អគាត់ស្រែកគាត់ស្ដីឲ្យកូនចៅអីផ្សេងផ្សេងណាចាយើងមើលថាក្នុងកន្លែងហ្នឹងគ្រប់គ្នាទាំងអស់គឺសម្ដីកាត់
តោមេហ្នឹងហើយចាមេប្រម៉ងប្រម៉ាំងមេស្រីកូនចៅស្រីដែរចាស្រីដាក់គ្នាទៅវិញទៅមកអញ្ចឹងទៅចាជាគំរូបាទជាគំរូអញ្ចឹងណាអញ្ចឹងទេបើសិនជាមេគាត់មានអិរិយាបថមួយល្អចំពោះអតិជនហើយអិរិយាបថមួយល្អចំពោះបុគ្គលិកហើយយើងត្រូវតែគិតថាអតិបុគ្គលិកក៏ជាអតិជនដែរអតិជនខាងក្នុងអញ្ចឹងណាអតិជនមានពីរអតិជនខាងក្នុងគឺបុគ្គលិកអតិជនខាងក្រៅនឹងគឺអតិជនហ្នឹងហើយអញ្ចឹងណាអញ្ចឹងទេបើសិនជាមេគាត់ត្រីតគាត់ធ្វើល្អមិនល្អចំពោះបុគ្គលិកអញ្ចឹងទេអាអ្វីដែលគាត់ផ្សាយពីគាត់មកហ្នឹងជាគំរូពីគាត់មកហ្នឹងគឺនឹងពលបំពល់សាច់បាច់នៅក្នុងកន្លែងហ្នឹងហើយអញ្ចឹងទេចំណុចទី1ដែលត្រូវធ្វើហ្នឹងគឺត្រូវតែបង្កើតគំរូពីថ្នាក់លើមកវិញតើតុងការបម្រើសេវាកម្មអតិថិជនឲ្យបានល្អអញ្ចឹងណាចាទី2គឺត្រូវតែមានការរៀបចំតកតងទៅនឹងមុខងារនឹងការទទួលខុសត្រូវទៅតាមលំហការងារមួយមួយឧទាហរណ៍ថាយើងនិយាយពីភោជនីយដ្ឋានចុះចាប់ដើមពីអតិថិជនចូលមកដល់កន្លែងយើងលោកដល់ចេញទៅវិញញ៉ាំអីហើយអอร์ដឺហើយញ៉ាំចេញមកវិញតើគាត់ជួបជាមួយអ្នកណាខ្លះបុគ្គលិកណាខ្លះដែលបម្រើគាត់នៅក្នុងចន្លោះលំហពីគាត់ចូលរហូតដល់ចេញទៅវិញហ្នឹងចាអញ្ចឹងទេម្នាក់ៗនៅក្នុងហ្នឹងតើគាត់មានទួនាទីក្នុងការទទួលខុសត្រូវអីគេខ្លះចាឲ្យគាត់ដឹងថាគាត់មានទួនាទីអីចាចូលដល់កន្លែងចតសន្តិសុខមានទួនាទីអីចូលកន្លែងតុអង្គុយតើអอร์ដឺគាត់មានទួនាទីអីបន្តមកអ្នកណាទៀតបន្តការងារជាមួយគាត់តទៅទៀតអញ្ចឹងណាឲ្យមើលដឹងលំហហ្នឹងឲ្យបុគ្គលិកបានដឹងអញ្ចឹងណាទីឲ្យទី3គឺត្រូវតែផ្ដល់អំណាចដល់គាត់ក្នុងការសម្រេចចិត្តនៅក្នុងទួនាទីរបស់គាត់ហ្នឹងអញ្ចឹងណាចឹងនិយាយថាខ្ញុំបកក្រោយបន្តិចគំរូមកពីថ្នាក់លើតែផ្ដល់អំណាចពីខាងក្រោមឡើងទៅលើវិញដើម្បីកុំឲ្យថាមានរឿងតិចតួចខ្ញុំអត់ដឹងខ្ញុំសួរសួរមេសិនអញ្ចឹងណាអត់ហ៊ានសម្រេចចិត្តចឹងវាធ្វើឲ្យតេជនរងចាំយូរជួនកាលហ្នឹងគាត់អតេជនខំសួរឲ្យឆ្លើយគាត់មិនហ៊ានឆ្លើយឬក៏ឆ្លើយទៅខុសចឹងធ្វើអតេជនអន់ចិត្តវិញចឹងទីផ្ដល់អំណាចទៅឲ្យគាត់ក្នុងការឆ្លើយដោះស្រាយបញ្ហានៅ on the spot នឹងហ្មងមិនសិនជាមានបញ្ហាចឹងណាចំណុចទី3ចំណុចទី4គឺត្រូវឲ្យមានប្រព័ន្ធក្នុងការគ្រប់គ្រងនិងវាចម្លៃទៅលើសកម្មភាពបម្រើអាសេវាកម្មរបស់អតិថិជនដែលប្រព័ន្ធនៅក្នុងប្រធានបទថ្ងៃនេះគឺយើងត្រូវតែមានដូចនៅកន្លែងខ្លះចឹងគឺមាន feedback box មានប្រអប់បទពិសោធន៍របស់គេចឹងណាចាហើយកន្លែងខ្លះគេមានធ្វើ survey ដើម្បីវាស់វែងការពេញចិត្តរបស់អតិថិជនដែលយើងហៅថា customer satisfaction ចាហើយដោយសារថាបុគ្គលិកខាងក្នុងក៏ជាអតិថិជនមួយរូបដែរហើយគាត់សំខាន់ណាគាត់ជាអតិថិជនខ្លួនគាត់ហើយគាត់ក៏ជាអ្នកបម្រើឲ្យអតិថិជនក្រៅពីការក្រៅនឹងសប្បាយចិត្តដែរអញ្ចឹងទេកន្លែងខ្លះក៏គេមាន survey មួយគេហៅថាការវាស់វែងការបញ្ជាក់របស់បុគ្គលិកដែរអញ្ចឹងណាចាហើយវាមានប្រភេទ study ឬក៏ប្រភេទការសិក្សា survey មួយម្យ៉ាងទៀតគេហៅថាការសិក្សាវាស់វែងការប្រតិបត្តិការងាររបស់បុគ្គលិកដែលគេហៅថា Mystery Shopping អញ្ចឹងណាចាចាអរគុណលោកអញ្ចឹងតកតងជាមួយនឹងការវាស់វែងនៃការពេញចិត្តរបស់អតិថិជនដែលលោកមានប្រសាសន៍អំបញ្ញមិញតកតងជាមួយនឹង customer satisfaction survey ហ្នឹងតើវាមានលក្ខណៈខុសគ្នាយ៉ាងដូចម្ដេចជាមួយនឹង Mystery Shopping ហ្នឹងចាបាទបាទនឹងហើយសំណួរល្អអូនភាគច្រើនដែលយើងឮដែលគេនិយាយជាទូទៅហ្នឹងគឺគេនិយាយតែពីបងសុំនិយាយជាភាសាអង់គ្លេសគេហៅថា customer satisfaction study ហ្នឹងហើយពីក៏ survey ចឹងណាតែក្នុងនេះបងមួយហ្នឹងបងនិយាយមួយទៀតគឺគេហៅថា mystery shopping ដែលគឺជាការសិក្សាដើម្បីវាស់វែងការប្រតិបត្តិ
ការងារបំរើអតិជនអញ្ចឹងណាអញ្ចឹងទេពីហ្នឹងវាខុសគ្នាយ៉ាងម៉េចចាបាទបើសិនជាយើងនិយាយពី customer satisfaction study ហ្នឹងគឺជាការសិក្សាចាសួរពីការយល់ឃើញរបស់អតិជនតាក់ទងនឹងការពេញចិត្តរបស់គាត់តាក់ទងនឹងចំណុចមួយមួយដែលគាត់បានមានបទពិសោធន៍ជាមួយនឹងស្ថាប័នហ្នឹងឧទាហរណ៍គាត់យើងសួរពីភោជនីយដ្ឋានមួយអញ្ចឹងណាយើងសួរគាត់ថាតើគាត់តាក់ទងទៅនឹងបុគ្គលិកសម្ដីសម្ដៅរបស់បុគ្គលិកចាយើងពេញចិត្តកម្រិតណាតាក់ទងទៅនឹងការស្លៀកពាក់របស់បុគ្គលិកសំរុំដែរឬទេគាត់យល់មិនដែរអញ្ចឹងណាយើងសួរគាត់ពីការពេញចិត្តអញ្ចឹងអញ្ចឹងទេគឺគាត់គឺយើងមកសួរពេលហ្នឹងតាក់ទងបទពិសោធន៍ដែលគាត់មានការពីអតីតចាអញ្ចឹងណាអញ្ចឹងទេជួនកាលហ្នឹងឯងគាត់អាចភ្លេចខ្លះជួនកាលចំចំណុចខ្លះគាត់អត់បានគិតដល់ទេគាត់អត់បានមើលចំណុចហ្នឹងដឹងទេអញ្ចឹងណាចាចំណែក mystery shopping នោះវិញគឺជាការសិក្សាមួយចាគឺជាការសិក្សាមួយដែលតែគេធ្វើឡើងដោយប្រើមនុស្សម្នាក់ឬក៏ច្រើនអ្នកដើម្បីឲ្យអ្នកហ្នឹងទៅធ្វើជាអតិជនហើយទៅប្រើប្រាស់សេវាកម្មឬក៏ផលិតផលនៅកន្លែងហ្នឹងហ្មងអញ្ចឹងណាអញ្ចឹងទេអ្នកហ្នឹងទៅដល់ធ្វើជាអតិជនជាបុគ្គលិករបស់យើងទៅឯងជាអ្នកដែលយើងឲ្យទៅ train ទៅឲ្យគាត់មើលប្រាប់ចំណុចឲ្យគាត់មើលណាចា10ចំណុចឬក៏20ចំណុចអញ្ចឹងទៅឲ្យគាត់ទៅមើលទៅប្រើប្រាស់ហើយគាត់ទៅមើលសង្កេតមើលកន្លែងហ្នឹងតើតើបុគ្គលិកហ្នឹងស្លៀកពាក់យ៉ាងម៉េចដែរតើបុគ្គលិកហ្នឹងសួរនាំគាត់ប៉ុន្មាននាទីបានមកសួរនាំគាត់បុគ្គលិកនឹងនិយាយមួយគាត់នឹងរស់រយៈតែអត់មានចំណុចអានេះក៏ជាបាទចំណុចឧទាហរណ៍អញ្ចឹងណាខ្ញុំលើកមិញហ្នឹងចាអញ្ចឹងទេបុគ្គលិកនឹងបើយើងទៅធ្វើជាអតិថិជនដើម្បីទៅមើលចំណុចរបស់ហ្នឹងចាអញ្ចឹងណាហើយមកវិញគាត់រាយការណ៍ថាចំណុចនេះគាត់បុគ្គលិកមកជួបខ្ញុំតរដល់20នាទីបានមកជួបបុគ្គលិកពាក់អាវអត់មានតនុយទេអញ្ចឹងណាគាត់យកអាហ្នឹងយកមក list down ហើយរបាយការណ៍អញ្ចឹងហ្មងអញ្ចឹងទេឯចំពោះការយល់ឃើញមកខ្ញុំចារវាងគម្រោងបែប customer satisfaction ហើយនឹងគម្រោងបែប mystery shop ចាដែលខ្ញុំនិយាយមិញហ្នឹងខ្ញុំគិតថាបើសិនជានិយាយរឿងថាជា tool មួយសម្រាប់ customer service manager ដើម្បីធ្វើការបំរើដើម្បីពង្រឹងសេវាកម្មរបស់គាត់គឺខ្ញុំណែនាំគម្រោងបែប mystery shop ល្អជាងព្រោះថាបើសិនជាយើងទៅសួរអតិថិជនដោយសារថាជាផ្សេងខ្មែរយើងគឺគាត់អត់សូវចូលចិត្តនិយាយត្រង់ប្រហែលទេចាសួរដល់មិនដឹងអីអូនប៉ុន្តែពេលខ្លះអារម្មណ៍គាត់ផ្សេងបាទអញ្ចឹងអារម្មណ៍គាត់ផ្សេងគាត់លាក់អារម្មណ៍គាត់ថាអញ្ចឹងទេពេលដែល study ហើយគាត់អត់ស្ូវបានចំណុចល្អល្អដើម្បី improve ប្រហែលទេចាតែបើមាន free shop វិញគឺគាត់ទៅដល់គាត់ទៅមើលហ្មង yes no ច្បាស់លាស់អញ្ចឹងមកដល់ហ្នឹងគាត់មើលឃើញចំណុច point ដែលត្រូវ improve ចាទទួលបានព័ត៌មានច្បាស់ជាងបាទបាទបាទច្បាស់ជាងខ្ញុំគិតថាច្បាស់ជាងអញ្ចឹងណាចាបាទចាសូមថ្លែងអំណរគុណលោកចាអរគុណទស្សនិកជនលោកអ្នកបានជួបជាមួយនឹងលោកភូមិវិធីនៅវគ្គទី1នេះហើយតកតជាមួយនឹងវិធីសាស្ត្រស្រាវជ្រាវដើម្បីពង្រឹងគុណភាពនៃការបម្រើសេវាកម្មអញ្ចឹងនាងខ្ញុំរួមជាមួយនឹងលោកវិធីសូមអនុញ្ញាតសម្រាប់មួយភ្លែតសិនវគ្គក្រោយលោកអ្នកនឹងបានជួបជាមួយនឹងនាងខ្ញុំរួមជាមួយនឹងលោកវិធីជាបន្តទៀតចាអគុណទស្សនិកជនវិលមកជួបលោកអ្នកជាមួយនឹងកម្មវិធីធុរកិច្ចថ្ងៃនេះតាមរយៈ
ទរទូតជាតិកម្ពុជាចានៅក្នុងវគ្គទី2ជាបន្តទៀតជាមួយនឹងវាគ្មិនកិត្តិយសរបស់យើងគឺលោកភូមិវុធីដែលជានាយកក្រុមហ៊ុន MRTS Consulting LTD ចាអញ្ចឹងយើងជួបជាមួយនឹងលោកជាបន្តទៀតចាអគុណលោកនៅក្នុងវគ្គទី2នេះខ្ញុំនៅមានសំណួរជាបន្តបន្តទៀតតកតងជាមួយនឹងវគ្គទី1អំបញ្មិញដែលលោកមានប្រសាសន៍តកតងជាមួយនឹង Mystery Shopping នេះចាអញ្ចឹងសំណួរនេះខ្ញុំឆ្ងល់ថាហេតុអ្វីបានជាគេត្រូវប្រើ Mystery Shopping ចាបាទជាទូទៅគោលបំណងនៃការប្រើប្រាស់ Mystery Shopping ហ្នឹងគឺមានគោលបំណងច្រើនតែគាត់ថាជាញឹកញាប់ហ្នឹងគឺគេប្រើ Mystery Shopping ហ្នឹងទី1គឺដើម្បីវាស់វែងឲ្យដឹងថាការអនុវត្តការងាររបស់បុគ្គលិកនៅកន្លែងដែលត្រូវអនុវត្តហ្នឹងនៅកន្លែងគេហៅថាកន្លែងservice ហ្នឹងតើវាបានកម្រិតណាជាជាធម្មតាបុគ្គលិកបម្រើសេវាកម្មទៅតាមការដោះដាលចាយើងឲ្យគាត់ធ្វើម៉េចឧទាហរណ៍ភ្ញៀវមកអញ្ចឹងគាត់ត្រូវធ្វើម៉េចញញឹមធ្វើការស្លៀកពាក់ហ្មិចចាគាត់ត្រូវពេលគាត់អញ្ចឹងគាត់ត្រូវមានគាត់ដាក់លើអីអញ្ចឹងផ្សេងៗអញ្ចឹងណាគេមានជាកន្លែងគេធំគេមានជា customer service manual របស់គេចាដើម្បីឲ្យបុគ្គលិកនៅតាមសាខាមួយមួយហ្នឹងប្រព្រឹត្តតាមអញ្ចឹងណាអញ្ចឹងទេគេធ្វើគម្រោងហ្នឹងដើម្បីមើលថាតើបុគ្គលិកទាំងអស់ហ្នឹងទៅតាមគាត់គេអត់ដើម្បីថាព្រោះបើសិនយើងមានមកកន្លែងវាអត់អីទេតែយើងមានសាខាតម្រូវអត់អីតែបើសិនយើងមានសាខាច្រើនมันអាចថ្នាក់លើនឹងមកអង្គុយមើលបុគ្គលិកដើម្បីបម្រើការងារបានគ្រប់ម៉ោងទេចាចាបាទមែនទោះបីកន្លែងមួយក៏ដោយក៏បុគ្គលក៏ប្រធាននឹងក៏มันអាចមើលបានគ្រប់ម៉ោងដែរអញ្ចឹងទេគាត់ត្រូវឲ្យដឹងថាមានរបាយការណ៍ណាមួយដើម្បីឲ្យគាត់ដឹងថាកន្លែងណាទៅធ្វើបានល្អកន្លែងណាធ្វើមិនបានល្អចាដើម្បីគាត់ improve កន្លែងនឹងទៀតបរៀនបន្ថែមទៀតទៀតទៅឬក៏ពង្រឹងបន្ថែមទៀតនៅកន្លែងដែលធ្វើបានល្អអញ្ចឹងណាចំណុចទី2គឺដើម្បីឲ្យមានការប្រកួតប្រជែងរវាងបុគ្គលិកនិងបុគ្គលិករវាងសាខានិងសាខាគឺគម្រោងបែប Business Shop ហ្នឹងគឺជាប្រភេទ study មួយដើម្បីយើងយកបន្ទុកដែលខាងខ្ញុំឧទាហរណ៍ខាងខ្ញុំជាអ្នកធ្វើគម្រោងនឹងឲ្យអញ្ចឹងណាក្នុងសិក្សាស្រាវជ្រាវបែប Business Shop នឹងឲ្យអញ្ចឹងទេសាខាមួយនឹងបានបន្ទុករបស់គាត់តើតោងនឹងការប្រតិបត្តិការងាររបស់គាត់នឹងគាត់បានបន្ទុកអញ្ចឹងទេសាខាបានបន្ទុកល្អគឺគាត់អាចបានរង្វាន់ពីថ្នាក់លើអញ្ចឹងទៅអញ្ចឹងជាការលើកទឹកចិត្តសាខាណាដែលបានបន្ទុកមិនល្អគាត់អាចទៅត្រូវបំពាក់បំពន់បន្ថែមអញ្ចឹងទៅដើម្បីធ្វើឲ្យបានល្អប្រសើរជាងនឹងតទៅទៀតអញ្ចឹងណាចំណុចទី2ចំណុចទី3គឺគម្រោងបែប Mystery Shop នេះក៏យើងអាចធ្វើជាគំរូមួយដើម្បីវាស់វែងគុណភាពសេវាកម្មរបស់យើងជាមួយនឹងគូប្រកួតប្រជែងបានដែរព្រោះថាយើងធ្វើនឹងយើងអាចធ្វើជាមួយនឹងខ្លួនយើងហើយយើងក៏អាចទៅធ្វើជាមួយនឹងគូប្រកួតប្រជែងហើយបន្ទាប់មកបានលទ្ធផលមកគឺយើងអាចយកលទ្ធផលហ្នឹងមកប្រៀបធៀបគ្នាថាតើកម្រិតសេវាកម្មរបស់យើងហើយនឹងអតិថិជនវាខុសនឹងគូប្រកួតប្រជែងសំទោសនឹងគូប្រកួតប្រជែងតើវាខុសគ្នាបែបណាចា៎បាទទី4តើតោងទៅនឹងការមើលថាតើមានកង្វះខាតកន្លែងណាពីបុគ្គលិកពីការបម្រើសេវាកម្មមានកន្លោះចន្លោះណាត្រូវពេញកន្លោះណាត្រូវតាមទៅ trend បន្ថែមក៏យើងអាចមើលក្នុងឃើញដែរហើយមួយទៀតគឺដើម្បីគេថា continue improvement ដើម្បីរកកន្លែងចំណុចខ្វះខាតឲ្យ improve ជារៀងរាល់ថ្ងៃនៅកន្លែងបម្រើសេវាកម្មហ្នឹងអញ្ចឹងបាទចាចាអរគុណលោកអញ្ចឹងតកតងជាមួយនឹង mystery shopping នេះពេលដែលគេរៀបចំគម្រោងហ្នឹងថាតើគេគួរទៅរៀបចំយ៉ាងដូចម្តេចខ្លះចាបាទដើម្បីធ្វើគម្រោង mystery shop ឲ្យបានជោគជ័យអញ្ចឹងណាគឺចាំបាច់ត្រូវតែមាន5ចំណុចដែលបងប្អូនបើសិនជាបងប្អូនត្រូវធ្វើហើយត្រូវពិចារណាដល់គឺថាតើមានអ្នកគ្រប់គ្រងគម្រោងមួយដែលគាត់មានបទពិសោធន៍នៅក្នុងគម្រោងហ្នឹងហើយគាត់ត្រូវតែជាអ្នកដែលយល់ដឹងអំពី
ទូនទីការងារលំហូរការងារនៅក្នុងកន្លែងមួយហ្នឹងឲ្យច្បាស់ហើយបន្តមកគាត់យកអ្វីដែលជាចំណេះដឹងលំហូរការងារទូនទីការងារហ្នឹងគាត់យកមក design ឬក៏ធ្វើជាគេថា KPI ចំណុចវាស់វែងដើម្បីយកទៅឲ្យទៅបុគ្គលិកដើម្បីយកទៅចុះទៅមើលអញ្ចឹងណាហើយគម្រោងហ្នឹងគឺត្រូវតែមាន Mystery Shopper ហ្នឹងគេហៅ Mystery Shopper ណាស់ទៅចុះទៅគេហៅ Mystery Shopper ចា៎គឺ Mystery Shopper ហ្នឹងគឺជាអ្នកដែលត្រូវតែអ្នកជាមានជំនាញមានការបណ្ដុះបណ្ដាលត្រឹមត្រូវចា៎ព្រោះថាបើសិនជាយើងមិនមែនមិនមានការបណ្ដុះបណ្ដាលត្រឹមត្រូវយើងទៅដល់យើងទៅធ្វើជាអតិថិជនធ្វើឲ្យដូចអតិថិជនគឺត្រូវឲ្យអ្នកដែលបម្រើសេវាកម្មហ្នឹងចាប់អារម្មណ៍ថានឹងអ្នកហ្នឹងមិនមែនជាអតិថិជនអញ្ចឹងតែអ្វីដែលគាត់បម្រើហ្នឹងគឺមិនមែនជាការបម្រើពិតប្រាកដទេបាទតម្លែងឲ្យផ្សេងៗធ្វើឲ្យបានល្អអញ្ចឹងទៅអញ្ចឹងទេលទ្ធផលដែលគាត់បានមកហ្នឹងក៏មិនល្អដែរអញ្ចឹងទេត្រូវតែមានបុគ្គលិកដែរដែលមានការបណ្ដុះបណ្ដាលត្រឹមត្រូវហើយបុគ្គលិកដែលជាជំនាញហើយទី4គឺត្រូវតែមានប្រព័ន្ធគ្រប់គ្រង field work ប្រព័ន្ធគ្រប់គ្រងការងារពេលធ្វើគម្រោងហ្នឹងបើមិនជាអត់មានប្រព័ន្ធគ្រប់គ្រងត្រឹមត្រូវក៏អាចបណ្ដាលឲ្យគម្រោងហ្នឹងបរាជ័យដែរហើយទីចុងក្រោយហ្នឹងដើម្បីឲ្យគម្រោងហ្នឹងបានជោគជ័យក៏ត្រូវតែមានអ្នកម្នាក់ដែលអាចចេះសេរបាយការណ៍បានមានការយល់ដឹងជ្រៅជ្រះអំពីប្រភេទគម្រោងហ្នឹងអំពីប្រភេទសេវាកម្មដើម្បីទៅសេរទៅឲ្យវាត្រូវចំណុចដែលអាចជួយទៅស្ថាប័នមួយបានបាទមាន5ចំណុចចាចាអរគុណលោកអញ្ចឹងតាក់ទងជាមួយនឹងគម្រោងថាតើគួរគេតាមយោបល់របស់លោកផ្ទាល់តែម្ដងចាតើគួររៀបចំគម្រោងនេះមួយឆ្នាំប្រហែលដងដែរទៅចាបាទសំណួរនេះពិបាកឆ្លើយឲ្យចំបន្តិចតែគាត់ថាចំពោះខ្ញុំគឺវាអាស្រ័យទៅលើស្ថានភាពជាក់ស្ដែងរបស់ស្ថាប័នមួយរបស់កន្លែងមួយហើយនឹងការចង់បានរបស់ថ្នាក់គ្រប់គ្រងរបស់ស្ថាប័នមួយតែគាត់ថាជាទូទៅគឺគេរៀបចំថាញឹកញាប់ប៉ុណ្ណាទៅតាម4ចំណុចទី1បើសិនជាអត់ដែលធ្វើគម្រោងបែបនឹងពីមុនមកអត់មកទេចាគឺយើងចង់ដឹងថាតើអាស្ថានភាពបច្ចុប្បន្ននោះវាមិនអញ្ចឹងវាមិនដល់ថ្នាក់ណាអញ្ចឹងល្អយ៉ាងណាអន់យ៉ាងណាចឹងគេធ្វើមួយបែបជាបែបស្លាញហើយបន្តមកគេយកលទ្ធផលហ្នឹងដើម្បីយកទៅអភិវឌ្ឍកែប្រែអីបន្ថែមចឹងទៅបដោះបដាបន្ថែមទៅសេជាច្បាប់អីបន្ថែមដើម្បីពង្រឹងអីចឹងណាចាហើយចំណុចទី1គោលម្ដងទី1គឺយើងធ្វើតែម្ដងសិនអញ្ចឹងណាហើយចាំយើងគិតទៀតចាបើទី2គឺបើសិនជាគាត់ចង់បង្កើនទំលាប់ដល់បុគ្គលិកឲ្យបម្រើសេវាកម្មល្អចឹងទេបើតាមខ្ញុំធ្លាប់ធ្វើពីមុនហ្នឹងគឺដើម្បីបង្កើតទម្លាប់ហ្នឹងព្រោះថាបើសិនជាយើងបើសិនជាកន្លែងមួយគាត់ទម្លាប់ថាគាត់ញ៉ាំរាល់ថ្ងៃគាត់ស្លៀកពាក់ស្អាតរាល់ថ្ងៃគាត់បម្រើសេវាកម្មលឿនរាល់ថ្ងៃចឹងយូរទៅជាទម្លាប់ហើយចាទម្លាប់ទាំងអស់គ្នាអញ្ចឹងណាចឹងទេគេត្រូវប្រើគម្រោងហ្នឹងគឺញឹកដែរមួយខែម្ដងអញ្ចឹងទៅហើយអត់ប្រកាសឲ្យបុគ្គលិកដឹងទេថារាល់ថ្ងៃគឺនឹងត្រូវតែមានគឺអាចមានបុគ្គលិក Mystery Shopper មកឆែកពួកយើងចឹងទេពួកយើងត្រូវតែធ្វើឲ្យវាបានល្អល្អចារាល់ថ្ងៃទៅបាទតោះចឹងទេគាត់អត់ដឹងថ្ងៃណាដឹងមួយណាជា Mystery Shopper មិនដឹងឲ្យមួយណាជាអតិថិជនចឹងគាត់ជាយើងបាទចឹងរាល់ថ្ងៃគឺគាត់ត្រូវល្អរាល់ថ្ងៃចឹងណាគាត់រាល់ល្អរាល់ថ្ងៃយើងធ្វើមួយឆ្នាំទៅគាត់បង្កើតទម្លាប់បាទតោះតាទម្លាប់ញញឹមចឹងតោះលើញញឹមទៅជាផ្លាច់វិញចឹងកន្លែងហ្នឹងទៅជាទម្លាប់អាហ្នឹងគាត់ធ្វើឲ្យញឹកចឹងណាមួយខែម្ដងហើយមួយទៀតបើសិនជាគាត់ចង់ថាងចង់ថាឲ្យមានការប្រកួតប្រជែងនេះរវាងសាខាហើយផ្សេងផ្សេងអញ្ចឹងក៏មានសាខាច្រើនអញ្ចឹងណាចឹងទេជាទូទៅគឺគេធ្វើមួយឆ្នាំម្ដងចិត្តចុងឆ្នាំអញ្ចឹងគេធ្វើអាហ្នឹងហើយដើម្បីយកបន្ទុកដើម្បីយកអាហ្នឹងទៅប្រកួតគ្នាចុងឆ្នាំដើម្បីរកសាខាដែលបាទបុគ្គលិកឆ្នាំឬក៏សាខាឆ្នាំចា top 3អញ្ចឹងណាដើម្បីឲ្យរង្វាន់អាហ្នឹងមួយឆ្នាំគាត់ធ្វើម្ដងអញ្ចឹងទៅបាទបាទបាទអញ្ច
ឹងទេវាមាន3 4ចំណុចហ្នឹងដែរគាត់គិតថាញឹកញាប់ប្រពន្ធណាអញ្ចឹងណាបាទចាអរគុណលោកដែលសារតែកម្មវិធីរបស់យើងដល់ទីបញ្ចប់អញ្ចឹងខ្ញុំក៏សូមគ្រប់ជើងលោកបានផ្ដល់ជាមតិយោបល់ចុងក្រោយសម្រាប់កម្មវិធីរបស់យើងចាសូមជួយបាទបាទបាទអរគុណចាអូនជាចុងក្រោយខ្ញុំគិតថាបងប្អូនដែលជាម្ចាស់អាជីវកម្មឬក៏ជាអ្នកទទួលខុសត្រូវខាងផ្នែកទីផ្សារហ្នឹងឬក៏ខាងសេវាកម្មអតិថិជនហ្នឹងគួរតែគិតឲ្យដល់តទៅទៅនឹងសារៈសំខាន់នៃការផ្ដល់សេវាកម្មព្រោះថាទោះបីជាអាជីវកម្មរបស់បងប្អូនទូចឬក៏ធំក៏ដោយព្រោះថាពេលដែលយើងធ្វើអាជីវកម្មបានល្អធ្វើសន្តោសធ្វើសេវាកម្មបានល្អផ្ដល់សេវាកម្មបានល្អយើងនឹងបង្កើតអតិថិជនស្មោះត្រង់បានកាន់តែច្រើនហើយពេលដែលមានអតិថិជនស្មោះត្រង់កាន់តែច្រើនប្រាក់ចំណេញយើងក៏កាន់តែច្រើនដូចខ្ញុំនិយាយពីខាងដើមអញ្ចឹងហើយពេលដែលយើងមានអតិថិជនស្មោះត្រង់កាន់តែច្រើនបុគ្គលិកដែលធ្វើការជាមួយយើងនឹងក៏សប្បាយចិត្តក៏ធ្វើការជាមួយនឹងយើងបានយូរដែរអញ្ចឹងណាអញ្ចឹងទេពេលដែលយើងមានអតិថិជនល្អច្រើនបុគ្គលិកល្អច្រើនយើងនឹងជៀសផុតពីការប្រកួតប្រជែងគ្នាដែលតន់តម្លៃបើស្អីតែយើងអត់សេវាកម្មក៏មិនបានល្អច្រើនហើយយើងមានគូប្រកួតប្រជែងច្រើនផងអញ្ចឹងទៅជំរឹះរបស់យើងគឺមានតែប្រកួតប្រជែងតម្លៃទេអញ្ចឹងដើម្បីជៀសវាងអាការប្រកួតប្រជែងតម្លៃហ្នឹងគឺយើងត្រូវខំពង្រឹងសេវាកម្មពង្រឹងបុគ្គលិករបស់យើងដើម្បីបម្រើសេវាកម្មបានល្អនេះទៅជាជំរឹះមួយដែលឆ្លាតវៃសម្រាប់អាជីវកម្មចាសសូមថ្លែងអរគុណដល់លោកចាសភូមិវិធីដែលបានផ្ដល់កិត្តិយសក៏ដូចជាពេលវេលាមានតម្លៃចូលរួមនៅក្នុងកម្មវិធីរបស់យើងចាសអរគុណទស្សនិកជនឃើញថាកម្មវិធីរបស់យើងក៏ដល់ទីបញ្ចប់នេះខ្ញុំក៏សូមថ្លែងអរគុណដល់ទស្សនិកជនទាំងអស់ដែលបានតាមដានទស្សនាកម្មវិធីរបស់យើងតាំងពីដើមរហូតដល់ចប់ហើយតែងតែគាំទ្រកម្មវិធីរបស់យើងរហូតមកចាសខណៈពេលនេះនាងខ្ញុំរួមជាមួយនឹងលោកភូមិវិធីក៏ដូចជាក្រុមការងារក៏សូមអរគុណសូមគោរពលា